ផ្ទះបងគឺជាកន្លែងមួយដែលគេទៅរកដើម្បីសម្រាប់ចំណង់ប៉ុន្តែផ្ទះបងមួយកន្លែងនេះក្នុងប្រទេសថៃបែរជាគេនាំឃ្លីខ្លាចទៅវិញមានពាក្យចាមរាមជាយូរមកហើយអំពីផ្ទះបងមួយកន្លែងថាជាកន្លែងដែលមានខ្មោចលងយ៉ាងខ្លាំងនៅក្នុងប្រទេសថៃកន្លែងដ៏រន្ធត់បំផុតស្ថិតនៅក្នុងខេត្តកញ្ចនបុរីផងដែរផ្ទះបងមួយនេះត្រូវបានប្រជាពលរដ្ឋថៃហៅថាជាកន្លែងបញ្ចុះសពសម្រាប់ស្រីពេស្យានៅពេលសប្តាហ៍ថ្ងៃកន្លែងមនុស្សត្រូវបានគេបិទចោលហើយមានទីតាំងនៅតំបន់ថាឡូសយ9ស្រុកថាមឿង បើតាមឲ្យដឹងពីអ្នកស្រុកភូមិតំបន់នោះបាននិយាយថាផ្ទះបងមនុស្សប្រៀបដូចជាគុកសម្រាប់ឃុំឃាំងអ្នកទោសដោយមានបន្ទប់ជាច្រើននិងមានរបងច្រើនជាន់សម្រាប់ការពារកុំឲ្យមានការរត់ចេញពីស្ត្រីបម្រើការផ្លូវភេទជាពិសេសទៀតក្នុងផ្ទះបងនោះក៏មានបន្ទប់ក្រោមដីមួយដើម្បីទុកសត្វស្ត្រីរស់ស៊ីផ្លូវភេទដែលបានធ្វើទរណកម្មរហូតដល់ស្លាប់ឬសត្វទារកដែលធ្វើការរំលូតចោលផងដែរអ្នកតំបន់នោះបានបន្តទៀតថាផ្ទះបងមនុស្សតឹងរឹងណាស់គឺទទួលតែអ្នកធំមន្ត្រីរាជការឬថៅកែតែប៉ុណ្ណោះ ចំពោះស្ត្រីរស់ស៊ីភាគច្រើនសុទ្ធតែត្រូវបានគេបោកយកមកលក់ទាំងអស់ចំពោះមូលហេតុនៃការបោះបង់ចោលផ្ទះបងមនុស្សក៏បណ្ដាលមកពីភ្លើងឆេះកន្លែងមនុស្សប៉ុន្តែអ្វីគួរតែភ្ញាក់ផ្អើលគេបានរកឃើញសាកសពស្ត្រីម្នាក់ដែលបានឆេះស្លាប់ជាមួយជើងជាប់ច្រវាក់ផងដែរហើយចាប់តាំងពីភ្លើងឆេះមកកន្លែងមនុស្សត្រូវបានបិទចោលរហូតដល់ពេលសប្តាហ៍ថ្ងៃប៉ុន្តែអ្នកស្រុកនៅតែខ្លាចរអាកន្លែងមនុស្សយ៉ាងខ្លាំងដោយសារតែពួកគេធ្វើដំណើរឆ្លងកាត់មិនថាពេលថ្ងៃឬពេលយប់ពួកគេតែងតែឮសំឡេងស្រែកឲ្យជួយចេញពីក្នុងផ្ទះបនដែលបានបោះបង់ចោលផងដែរ ហើយក៏មានរឿងរ៉ាវដែលគួរឲ្យខ្លាចមួយទៀតគឺមានក្រុមក្មេងស្ទើរមួយក្រុមធ្លាប់បានចូលទៅប្រមាថនិងអុកឡុកនៅផ្ទះបងមួយនោះហើយក៏មានគេឃើញខ្មោចស្រីតាមក្រុមក្មេងស្ទើរមួយនោះយកជីវិតម្ដងម្នាក់ម្ដងម្នាក់រហូតដល់រឿងរ៉ាវមួយនេះបានល្បីពេញប្រទេសថៃហើយក៏មានកម្មវិធីធំៗមួយចំនួនបានចុះថតនៅកន្លែងនោះផ្ទាល់ពលតកែផ្ទះបងនោះវិញក៏ត្រូវបានប៉ូលីសចាប់ផ្ដន្ទាទោសតាមផ្លូវច្បាប់ចាប់តាំងពីថ្ងៃភ្លើងឆេះផ្ទះបងនោះមកម្លេះអញ្ចឹងបើសិនអ្នកនរគ្នាបានដឹងរឿងរ៉ាវបន្ថែមទៀតពាក់ព័ន្ធអំពីរឿងរ៉ាវមួយនេះអាច comment ខាងក្រោមវីដេអូនេះបានហើយចាំជួបគ្នាជាមួយនឹងវីដេអូក្រោយទៀតផងដែរ។